ចង់តោនស្ងួតប៉ុន្តែអត់ឲ្យជាងលេងដោះគ្រឿងជាងលេងថាទៅមិនរួចបងបើឡានបងទឹកថ្នាំបាញ់ហ្នឹងគាត់ថាឡានបងទឹកថ្នាំបាញ់មិនអាពៅអាឡានបងទឹកថ្នាំស៊ីនហ្នឹងខ្ញុំថាបើមិនជឿខ្ញុំបុកស្គត់ឲ្យបងឯងមើល ចឹង បកមកដោយមែនគាត់ថាអូអានេះច្បាស់របស់វាវើយខ្ញុំថាមិនច្បាស់មិននឹងកើតបងនៅជាមួយនឹងឡាន10ឆ្នាំជាងហើយរឿងទឹកថ្នាំស៊ីនទឹកថ្នាំបាញ់គ្រាន់តែកលេសឆេះហ៎បងគាត់ថាអើមែនណាអូនណាបងធ្វើម៉េចហ៎បងទិញមកមួយទឹកអាឡានមួយទឹកវាអញ្ចឹងហ៎អើយវាតែងតែមានបាញ់ហ៎អញ្ចឹងឯងបាញ់ឲ្យបងហ្មងហ៎អូនណាខ្ញុំថា OK បងឲ្យតែបានលុយធ្វើតាមសំណុំពរហើយនេះជាការងារដែលខ្ញុំបាញ់ហើយបាទ ហើយចូលមកដល់ឡានមកគ្រឿងនេះទៀតបងប្អូនអើយបាទកពិតខ្លាំងណាស់ប៉ុន្តែអត់បញ្ហាទេបាទការងារដែលកពិតបែបបែបនេះបងប្អូនបាទអាចមកជួបជឹងលេងបានបាទនិយាយរួមទៅការងារដែលមានសភាពកពិតខ្លាំងបែបហ្នឹងបងប្អូនមិនបាច់ចាំបារម្ភមិនបាច់ចាំភ័យថាអេជឹងលេងធ្វើអត់បានទេបាទការងារប៉ុណ្ណេះធ្វើបានកុំឲ្យតែជាសាច់ដែកបាទហើយនេះជាលទ្ធផលដែលយើងធ្វើហើយមិនដែរបងប្អូនទទួលយកបានទេ បាទចាប់តកាងចូលមិនដែរបងប្អូនទទួលយកបានអត់ការងារប៉ុណ្ណឹងអញ្ចឹងណាអញ្ចឹងរាល់ឡានបងប្អូនដែលមានបញ្ហាកពិតបាទមិនថាតិចមិនថាច្រើនទេបងប្អូនអាចមកជួបជាងលេងបានហើយឡាននេះចាប់ការតកាងចូលទៅគឺអែមហ្នឹងបងប្អូនអែមហ្នឹងនេះចាប់កាងចូលគឺរញហើយ។